សួស្តីបងងាយមិញខ្ញុំឲ្យប្អូនទៅញ៉ាំបុកល្ហុងហើយនឹងខ្យងអបដោះគោនៅទូតពងពួកខ្ញុំទៅពីរនាក់ញ៉ាំតែពីរមុខទេតែបុកល្ហុងហ្នឹងមួយខ្យងអបដោះគោហ្នឹងហើយពីរមុខហ្នឹងអស់18,000បុកល្ហុងគេមានដាក់ឲ្យពងទាប្រៃម្ដុំមានពោតមានល្ហុងតិចមាននំបញ្ចុកមានបាសាច់វិញមានសាច់ខ្យងក្តាមហើយនឹងប៉ាតេមានបកាៀតកពឹសលីងតិចនៅក្នុងនឹងឆ្ងាញ់ហើយហឹលតិចអូជាតិបងប្អូនជាតិហ្មងហើយបើខ្យងគេវិញនិយាយទៅឆ្ងាញ់គេអបមិនរសជាតិគេប្រៃផ្អែមហើយឈ្ងុយដោះគោហើយនឹងគ្រឿងគេមានកូនលក្ខីមានផ្លឹកក្រូចមានម្ដេងវាទៅឆ្ងាញ់ណាហើយតម្លៃក៏សមរម្យនិយាយទៅពីរចានហ្នឹងសម្រាប់គ្នាពីរនាក់គឺល្មមហ្មងបើ fan ចង់ទៅញ៉ាំអីកុំភ្លេច comment ប្រាប់ហងហើយចាំខ្ញុំប្រាប់ទីតាំងបើសិនចង់ទៅហូបនៅទូតពងណាចាំ comment មកខ្ញុំដាក់ location ឲ្យអរគុណចាំទស្សនាវីដេអូឲ្យដល់ចប់ណាអរគុណបាយបាយមួយទៀតតើហត់ទឹកមួយទៀតមួយទៀតចាំពេលយើងចាក់ហើយបានមួយទៀតហើយនេះថៅដល់đặt lại đặt rồi chứ đặt lừa đặt tốt thì cho chúng ta hơn lắm bao gồm